ានទូរស័ព្ទដៃម្ដងដែលអាចយកទៅប្រើប្រាស់ទៅស្មូតល្អហើយនឹងតម្លៃសមរម្យនេះខ្ញុំសូមណែនាំបងប្អូនបងប្អូនមកមើលជាមួយនឹង iPhone 11 Pro Max ដែលតម្លៃចាប់ពី169ឡើងទៅហើយតម្លៃនេះគឺជាប្រភេទ A1 Grade B ហើយនិង Grade C បើសិនជាបងបងចង់បាន Grade A ក៏យើងមានដែរ Grade A ស្នងជាស្អាត 99% A1 នេះគឺយើងទៅនីឲ្យបងមួយខែ269មកប៉ុន្តែទៅនីឲ្យបងមួយខែពេញតែម្ដងកន្លះខែដូរថ្មីកន្លះខែជួសជុលបើសិនជាមានបញ្ហាទៅលើម៉ាស៊ីនហើយនឹងមកបញ្ជាក់ជូនបងបងA1 នេះគឺយើងមាន Free Cache និង Screen ហើយជាប្រភេទ A1 New LCDអញ្ចឹងបើសិនជាមានតម្រូវការបងប្អូនអាចឆាតជួបแพ็คឬក៏អេឡិច Telegram ជួបព័ត៌មានបន្ថែមបានមកដល់ទីតាំងតែម្ដងក៏បានដែរដែលស្ដាប់ទីតាំងហាងគឺស្ថិតនៅលើផ្លូវ294កាយនឹងផ្សារកាពូចិត្តនឹងមានអេក្រេតហើយស្តុកនេះយើងមានលក់គ្រប់ស្រីតែម្ដងមិនមែនមានតែ iPhone 11 Pro Max ទេបងប្អូនមាន iPhone ចាប់ពីស្រីទៀតរហូតដល់ស្រីខ្ពស់មានមកទឹកមានថ្មីអត់ប្រអប់មានថ្មីប្រអប់ MacBook iPad និង accessory របស់ Apple គ្រប់ប្រភេទអញ្ចឹងបើសិនជាបងប្អូនចង់បានអាវ៉ាន់ដែលមានគុណភាពទំនុកចិត្តតម្លៃល្អ complete stock នេះយើងស្តុកខ្ញុំផ្ដល់ទាំងទំនុកចិត្តជំនួសខុសត្រូវលុះស្មោះត្រង់មួយបាទ